មើលហើយបងប្អូនណារបស់នេះមិនមែនទៅចាក់គុំទៅដកដាក់បដោះបានទេហើយសាច់បញ្ញាគឺបញ្ញាអញ្ចឹងហើយបញ្ញាក្អែកសិសអត់មានធំទេណាបើធំហ្នឹងគេកុហកបោកប្រាស់ហើយបាទអានេះប្រាប់ចឹកហ្មង10000ដើមឯងមានតែម្ដងទេអញ្ចឹងបានប្រាប់ឲ្យដឹងថាដើមជាពុកបញ្ញាជាកូនណាដើមជាគ្រូបញ្ញាជាសិស្សបាទហើយចង់បានយកទៅធ្វើអីព្រោះតែដើមអសីយកទៅហ្នឹងក៏សុខចម្រើនដែរនេះខ្ញុំយកមកជួបហើយកុំឲ្យថាចំកុហកបោកប្រាស់នោះវាមានរឿងនៅខាងក្នុងវិញព្រោះអត់មើលហើយបងប្អូនណារបស់នេះមិនមែនទៅចាក់គុំទៅដកដាក់បដោះបានទេហើយសាច់បញ្ញាគឺបញ្ញាអញ្ចឹងហើយបញ្ញាក្អែកសិសអត់មានធំទេណាបើធំហ្នឹងគេកុហកបោកប្រាស់ហើយបាទអានេះប្រាប់ចឹកហ្មង10000ដើមឯងមានតែម្ដើមទេអញ្ចឹងបានប្រាប់ឲ្យដឹងថាដើមជាពុកបញ្ញាជាកូនណាដើមជាគ្រូបញ្ញាជាសិស្សបាទហើយចង់បានយកទៅធ្វើអីព្រោះតែដើមអសីយកទៅហ្នឹងក៏សុខចម្រើនដែរនេះខ្ញុំយកមកជួបហើយកុំឲ្យថាចំកុហកបោកប្រាស់នោះវាមានរឿងនៅខាងក្នុងវិញព្រោះអត់មានងាយទៅចាក់